ដេកគេ ដេហាឲ្យប្លៃឲ្យម៉ាក់ ណាគេឲ្យដេ ប៉ា ហើយហាលគេវិញ ហាប្លៃ ហាប្លៃ ចា ដេដេមួយជ្រុងហាមួយជ្រុងទៀត ចា អានេះថ្នាក់វានេះថ្នាក់វាដេយើងទុកហាលស្អីក៏បានដែរបងប្អូនអានេះយើងហាលត្រីក៏បានហាលអីក៏បានដែរយូរតែអានេះខ្ញុំទិញមកយូរដែរប៉ុន្តែខ្ញុំទុកចោលទៅវាទលីដីទៅពេលទលីដីយើងទៅវាវាឃើញយ៉ាងចាស់ហើយនឹងនេះវាដាច់វាដាក់ធ្នេហ្នឹងឥឡូវកូនគាត់គាត់ដេអានឹងឡើងវិញតាមពិតអានឹងទិញមកថ្មីហើយដែរប្រើយើងទុកចោលអញ្ចឹងណាយើងអត់មានស្អីហាលអញ្ចឹងណាតែពេលវាដាច់អានឹងទៅវាធ្លាក់អាហ្នឹងវាមានហ្នឹងវាមានមួយថ្នាក់មួយថ្នាក់មួយថ្នាក់ហ្នឹង